ទទួលបានពីខាងខេត្តកណ្ដាលដែលតកតងទៅនឹងដីបឹងជាង100ហិកតានៅឃុំខ្វៀលជ្រុំកំពង់ត្របានច្បាមយកដោយអុកញ៉ាលីសេងខៀង ក្រុមប្រជាពលរដ្ឋបានដឹងថាផ្ទៃដីបឹងសម្រាប់ត្រីពងកូនទំហំយ៉ាងហោចណាស់ជាង100ហិកតាស្ថិតក្នុងឃុំខ្វៀលជ្រុំស្រុកសាច់កណ្ដាលខេត្តកណ្ដាលពេលនេះកំពុងត្របានច្បាមយកដោយអុកញ៉ាម្នាក់ឈ្មោះថាលីសេងខៀង បាតាមសេចក្តីរាយការណ៍ថាផ្ទៃដីបឹងកាច់ដែលជាកន្លែងត្រីពងកូននិងសម្រាប់ប្រជាពលរដ្ឋនេសាទពេលនេះត្រូវបានអុកញ៉ាលីសេងខៀងលើកទំនុកពាត់យកនិងក្រងបូមដីចាក់ចាប់ប្រភពថាដីទាំងនោះអុកញ៉ាបានប្រមូលតាំងពីប្រជាពលរដ្ឋដែលអាស្រ័យផលដោយពុំមានប្លង់និងខ្លះច្បាមយកដោយរបៀបឆាវៗតែម្ដងទៅតាមរយៈការខុបខិតគ្នាជាលក្ខណៈប្រព័ន្ធចលោអុកញ៉ាលីសេងខៀងអេអិនបានអាចស្វែងរកសំការបំភ្លឺចំពោះការចាប់ប្រកាន់ខាង
lain tha chat tay day bong khang lơ kon lain khla pachea prot ban asrai phol che yu mok hai dai dam srou ning chouk ni radau tak samro pon tae puok kwat khmien plong kan kap srot dap no te hai lok tha pachabon mien ok nga ning neak mien amnaj khla ban banchou pachea prot oy lok dai ai puok ke doy bompien chbap ចាប់បន្ទោបីជាយ៉ាងណាក៏ដោយនៅក្នុងគោលបំណងចង់រក្សាពពួកមច្ឆជាតិនិងទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋឲ្យបានគង់វង្សសម្រាប់ជាប្រយោជន៍មនុស្សជំនាន់ក្រោយកុំឲ្យធ្លាក់ចូលទៅក្នុងដៃឈ្មួញអ្នកមានលុយមានអំណាចមួយក្តាប់តូចក្រុមអ្នកភូមិបានសំណូមពរទៅដល់រាជរដ្ឋាភិបាលក៏ដូចជាមន្ត្រីជំនាញចេញវិធានការទប់ស្កាត់ជាបន្ទាន់នៅក្នុងនោះក៏ស្នើឲ្យមានការផ្តន្ទាទោសទៅដល់អ្នកធ្វើភ្ជាប់ភ្